喜恭喜声声在耳边。ដើម្បីអបអរនៅក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីជនជាតិចិននៅពេលនេះវត្តជុថោនសូមជូនប្រវត្តិតាំងលម្អដើមផ្កាអង្គាសិលដែលមានខ្លឹមសារទាំងស្រុងដូចតទៅប្រវត្តិតាំងលម្អដើមផ្កាអង្គាសិលជារៀងរាល់ឆ្នាំនៅរដូវបុណ្យចូលឆ្នាំថ្មីប្រពៃណីចិនតែងតែឃើញគេតាំងលម្អដើមផ្កាអង្គាសិលនៅតាមលំនៅឋានតាមហាងនិងក្រុមហ៊ុនផ្សេងៗចាប់ពីមួយសប្តាហ៍ទៅពីរសប្តាហ៍មុនថ្ងៃចូលឆ្នាំប្រពៃណីចិនចូលមកដល់យោងតាមឯកសារមួយចំនួនសរសេរថាប្រជាជនចិនហៅផ្កាអង្គាសិលថាជាផ្កាមួយហួគឺបង្ហាញពីភាពស្រស់ស្អាតនិងអាយុយឺនយូរព្រមទាំងភាពទន់ភ្លន់ផងដែរហើយម្យ៉ាងទៀតប្រជាជនចិនច្រើនតែប្រៀបធៀបទៅនឹងស្ត្រីព្រោះដើមផ្កាអង្គាសិលធន់កម្ដៅថ្ងៃធន់នឹងអាកាសធាតុត្រជាក់មិនតែប៉ុណ្ណោះក៏ជាផ្កាដែលរីកនៅដើមឆ្នាំទៀតផងដែរបើមានកម្មវិធីឡើងផ្ទះបើខាងឬកម្មវិធីផ្សេងៗទៀតដែលទើបនឹងចាប់ផ្ដើមគេច្រើនតែយកដើមផ្កាអង្គាសិលជាតំណាងនៃកម្មវិធីនោះព្រោះអត្ថន័យរបស់ផ្កាអង្គាសិលគឺជាការអត់ធ្មត់និងភាពទន់ភ្លន់ស្រស់ថ្លានិងទាក់ទាញចំណាប់អារម្មណ៍អ្នកដើរទៅដើរមកប្រវត្តិនៃការតាំងដើមផ្កាអង្គាសិលដែលលោកអ្នកនាងកញ្ញាទើបតែបានស្ដាប់អំបញ្ញមិញនេះចប់តែប៉ុណ្ណេះសូមអរគុណលោកអ្នកនាងកញ្ញាលោកអ្នកនាងកញ្ញា